សុំបើម្ដងទៀតខ្ញុំនិយាយម្ដងទៀតអបាទបរិកបងទឹកភ្លើងយើងធ្វើឲ្យបញ្ជីលក់នេះអញ្ចឹងដើម្បីដាក់វាគឺយើងចូលឲ្យណា data ដើម្បីរៀបវាបានណា data ដោះវាចេញបាទហើយដាក់ filter វិញដើម្បី sort ងាយស្រួលចាំដល់ខាងលក់អឺថ្លៃម៉ូតូមួយណាថ្លៃជាងគេអញ្ចឹងត្រូវធ្វើម៉េចបើយើងអង្គុយមើលក្នុងផ្នែកយើងអាចនឹងច្រឡំតែបើយើង sort វាមាន A មក Z ហើយណាសិតមក A អញ្ចឹងបើសិនសិតមក A បានន័យថាពីធំមកតូចមកតូច A ឬសិតពីតូចមកតូចមកធំយើងចង់ដល់តម្លៃធំជាងគេយើងយកសិតមក A ចូលនេះ2400ខ្ពស់ជាងគេសួរមក X ហើយហ្នឹង MSX ចាំអាច្រឡំច្រឡំអាណាក្លឹមក្លឹមយើង select វាសិនមកយើងចូលអា data filter ឬមួយក៏យើងអូ select សិន select អាក្បាលខាងលើវាសិនអូក្លឹមខាងលើហ្នឹងបាទ select ខាងលើវាសិនហើយយើង sort អាមួយណាហើយយើងឃើញវា select ដាក់ពណ៌ឲ្យយើងនៅលើអាក្លឹមពណ៌លឿងហ្នឹងណាតែយើងអាចសតបានទាំងអស់ហើយវារត់ទាំងអស់ណាមិនមែនរត់តែមួយណាមិនមែនសតតែចំណូលនេះអានេះអត់ទេរត់ទាំងអស់ឥឡូវមើល9 10 9 10ហ្នឹងទីតាក់តុងបាទបើតាក់តុងគ្នាបើចង់ឲ្យរៀបលំដាប់ស្មើលេខ1ទៅវិញយើងចុចសតលៃលេខរៀងមកពីតូចទៅធំវិញមកវាចេញ1ដល់12វិញធម្មតាវិញហ្នឹងតែនេះមែនបាទចូលចូលមើលមកចំណូលមួយណាដែលបានច្រើនជាងគេចុចធំមកអូនេះបានដល់ប្រហែល29,900ដុល្លារសួរមកអីអត់ណែណាប៉ុន្តែក៏អញ្ចឹងណាយើងមិនត្រែងតែរកអ្នកណាជាប់លេខលេខ1អ្នកណាជាប់លេខ1បន្ទុកយើងលុបចោលអស់បាត់ហើយនេះអឺមាននៅសល់ទៀតនេះនៅសល់ដែរអញ្ចឹងអានេះធ្វើអាកាសណា filter អាកាសទេណាអានេះវា filter អាកាសវាអត់មានកលំមួយបាទកលំអត់មានកលំមួយចេះអញ្ចឹងបើចង់ filter វាបាទ select វាអញ្ចឹងមកជួរអញ្ចឹងមកហើយ dataហើយយកពាក្យ filter នេះចាំមើលអានេះរត់អត់បាទអញ្ចឹងណាអានេះអត់រត់ទេតែនេះចាំមើលវារត់អត់មើលសាកមើលសិនយកលេខ1មកឡើងលើហើយដាក់លេខ1ទៅបន្ទុកប្រហែលមើលដាក់លេខ1សិន10 8 9 6 9 10 8 9 6 9អូខេរត់អត់អីទេ10មកដងទៀតទៅវិញត្រូវតលេខ1 1ចាបើវាលេខដូចគ្នាទាំងអស់ឥឡូវខ្ញុំដាក់10វិញស្រួលមើលនេះ10វារត់តែជ្រើរត់អូខេវារត់អត់ពីព្រោះអានេះវាអត់នេះវាអត់នៅចាំអានេះខ្លាចវាអត់រត់ប៉ុន្តែយើងមានអានេះមួយដែរវាដាក់នេះមួយដែរនេះតែវារត់ដែរតែបើសិនតែឡៃហ្នឹងអត់មានទេអត់រត់ទេអត់ណាបាទឡើងយើងដាក់នេះអូខេរត់ឡើងហ្នឹងនេះ10ឡើងមកទាំងអស់ណាអញ្ចឹងយើងមិនត្រូវរៀបចំណាត់ថ្នាក់លេខ1អញ្ចឹងឯងពីព្រោះយើងមិនអាចដាក់លេខ1នៅកណ្ដាលក្រៅបានទេដើម្បី print មកពេលយើង print បាត់បញ្ជីគ្រូមិនតែងតែដាក់លេខ1នៅខាងខាងលើបាទអញ្ចឹងយើងត្រូវរៀបអាហ្នឹងហើយហើយមួយទៀតហ្នឹងគាត់រៀបកខទៀតហ៎ពេលវាយឈ្មោះសាមហ្នឹងអញ្ចឹងនេះរៀបកខអញ្ចឹងយើងសាររៀបមកឥឡូវយើងចង់ឲ្យកនៅលើយើងត្រូវរៀបអពី A មកសិនឯងក៏វានៅមកលើនេះក៏ឲ្យខងអូយ៉ាងហ្នឹងអានេះ A ឡមកខាងក្រោមឈ្មោះហ៎ទៅតាមឈ្មោះហ្នឹងគេរៀបអញ្ចឹងអបងចំណានចូលមកហើយថ្ងៃហ្នឹងបងហើយអាហ្នឹងឯងបងហើយអាហ្នឹងឲ្យឆាប់ចប់ហើយបន្តមកទៀតយើងចូល PowerPoint ឲ្យថ្មីទាំងអស់គ្នាតែម្ដងដើម្បីធ្វើ slide show
តែខ្ញុំចង់យល់តែ PowerPoint ហ្នឹងណាបាទធ្វើ slide show ឲ្យចាំរៀនម្ដងទៀតបន្ថែមទៀតទៅពីព្រោះរូបមន្តធម្មតាធម្មតាគឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេចេះតែរៀបតារាងនេះមកបានទេហើយអនុវត្តឲ្យច្រើនទៅចេះហើយឥឡូវខ្ញុំថែមមួយទៀតគឺអឺថ្ងៃនេះយើងចង់ឲ្យនេះបើសិនជាយើងធ្វើអវត្តមានវិញអ្នកនរអស់គ្នាមានមួយទៀតណាពេលធ្វើខ្ញុំបង្ហាញចំណុចពិសេសមួយពេលធ្វើអ្នកនរអស់គ្នាអាចបោះឲ្យគេបានអានេះយើងអត់តបញ្ចូលរូបមុនទេអឺអ្នកនរអស់គ្នាអាចបោះលីងឲ្យគេបានថាកន្លែងនេះគឺបញ្សុំបញ្ចូលបន្ទុកសោះពេលដែលគេ select ទៅលើហ្នឹងអូនទេពេលដែលគេដាក់ mail ទៅលើហ្នឹងយើងប្រាប់គេថាសុំបញ្ចូលបន្ទុកសេះអញ្ចឹងយើងចូលទៅកន្លែង data ហើយយកពាក្យថា data validation ហើយយកចុចពាក្យ data validation ហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាដាក់នៅកន្លែងនេះ input message ហ្នឹងអ្នកទាំងអស់គ្នាវាយវាមកថាសុំបញ្ចូលបន្ទុកអូខេមកហើយកន្លែង error នេះក៏អញ្ចឹងដែរបើសិនជាអត់មាន why បន្ទុកអីទេយើងឲ្យវា error មកក៏យើងបោះ message ថាសុំបញ្ចូលបន្ទុកដែរអញ្ចឹងទៅអញ្ចឹងយើងឃើញចុចនៅលើវាវាដាក់យ៉ាងម៉េចនេះលោកនេះមកបាទសុំបញ្ចូលបន្ទុកអញ្ចឹងក៏ដឹងហ៎កន្លែងនេះគេឲ្យយកបញ្ចូលបន្ទុកពីព្រោះអ្នកខ្លះអត់ដឹងទេចុចមកកន្លែងនេះគេឲ្យធ្វើគេអញ្ចឹងយើងបោះផ្សារនឹងឲ្យគេតែម្ដងបែរចុចម្ដងហ្នឹង load អាហ្នឹងមកតែបើចុចឡែកផ្សេងអត់ load ទេពីព្រោះយើង select តែប៉ុណ្ណឹងតោះនេះបាទយូចង់ select ប៉ុណ្ណឹងហើយកន្លែងនេះយើងដាក់ថាហាមប៉ះពាល់ហើយយើងចេះចាក់សោមួយទៀតកុំឲ្យគេប៉ះមួយទៀតទៅយើងចាក់រៀងចេះចាក់សោកុំឲ្យគេប៉ះតែម្ដងកាន់តែឡងអឺយើងចាក់សោអាឡៃបន្ទុះសរុបរំលឹកបន្តិចមើលស្មើឲ្យគេរៀបចាក់សោសាមឯនេះសាម3មុខនេះអ៊ីនថើពោកមកហៅអូចុះក្រោមមកជុំភាពມັນស្មើឲ្យគេ ever average average អា4ហ្នឹងដូចគ្នាដូច3អញ្ចឹងហើយអូអូចុះក្រោមដោយសារតែវាអត់មានបន្ទុកបើវាចេញអញ្ចឹងហើយបើចង់ឲ្យវាចេញអញ្ចឹងប្រើអីគេ if បាទប្រើ if ចំណាត់ថ្នាក់ប្រើអីគេរ៉ែងខាងក្រោមបាទរ៉ែង number បានឲ្យយកមកជុំភាពមួយនេះក្បៀមួយទៅពេលជាមួយនឹងជុំភាពទាំងអស់នេះចាក់សោវាផងមករត់ទៅក្រៅហើយសុំយកលេខលេខអើបាទលេខទី1ខាងក្រោមចាទី1លេខ0ចេញយ៉ាងម៉េចលេខ1ចេញយ៉ាងម៉េចលេខ0ចេញអត់ពិតលេខ1ចេញពិតអាខាងក្រោមចេញពិតដាក់មើលសិនណាឥឡូវខ្ញុំដាក់ឲ្យមើលណានេះបន្ទុក1បន្ទុក2បន្ទុក3បន្ទុក4បន្ទុក5បន្ទុក6បន្ទុក7បន្ទុក8បន្ទុក9ហើយនៅបន្ទុក10ឃើញទេអានេះបន្ទុក4ចូលលេខ4ណាឡើងអូខេអូមកឃើញថាអ្នកលេខ10ជាប់លេខ1លទ្ធផលគឺមានតែជាប់ធ្លាក់ជាប់ធ្លាក់នេះរំលឹកឡើងវិញទេតែខ្ញុំធ្វើឲ្យខ្លីដើម្បីខ្ញុំឲ្យព្រៀនចេះចាក់សោប្រសិនបើអានេះតូចជាង5យ៉ាងម៉េចឌីធ្លាក់តូចជាង5ធ្លាក់ធ្លាក់
ផលិតផលគឺមានធ្លាក់ជាប់ហ្នឹងហើយធ្លាក់ហើយក្បៀសមួយទៀតអាធ្លាក់ស្អីយ៉ាងអត់ចេញណាពីព្រោះយើងតែដាក់អីមិនកដាល់យ៉ាក្បៀសមួយទៀតបើលក្ខខណ្ឌមិនពិតវិញបើវាមិនតូចជាង5គឺជាប់នេះតារាលេះយ៉ាអត់ចាំបើអត់ចាំដោយសារតែអត់រៀនអត់បានមើលជាប់ហើយអស់វាមកចាំវានឹងធ្លាក់ជាប់ធ្លាក់ជាប់ហើយអូខេហើយអានីទេនេះខ្ញុំអត់ធ្វើទេប៉ុណ្ណឹងឯងអឺនីទេនេះគឺសំដៅលើនីតិ ABC ខ្ញុំអត់ធ្វើអាហ្នឹងឯងមើលវីដេអូហ្នឹងឡើងវិញនេះខ្ញុំគ្រាន់តែបើយករបៀបចាក់សោឯងអញ្ចឹងយើងថាឡើយហ្នឹងអត់ចាំឲ្យវាធ្វើចុះបើគេពងតែធ្វើច្រឡំលុបប៉ាច់ហើយតាំងស្រេចបងរូបមន្តខ្ញុំមិនក៏ខអស់លេងហើយមកក៏ចេញ ANA ចេញអីចេះតាំងស្រេចរោឡូឡាដាក់យើងអញ្ចឹងបើសារតែគាត់លុបរូបមន្តអញ្ចឹងយើងអត់ចាំឲ្យគាត់លុបទេឡៃរូបមន្តហ្នឹងឯងពីព្រោះឡៃហ្នឹងអត់មានត្រូវប៉ះពាល់អីទាំងអស់អត់បញ្ចេញមកតែម្ដងមើលណារបៀបធ្វើវាអញ្ចឹងដំបូងឡើយគឺចូលទៅកាន់កន្លែងនេះដើម្បីឲ្យស្លាយទាំងអស់ណាចូលកន្លែងនេះម៉ៅស្ដាំយកពាក្យថា format cell បងចំណានស្ដាប់ចោលសិនណាបងដឹងអត់តាន់ទាំងអស់ណាចាំចូលដល់ PowerPoint ហ្មងហើយយកពាក្យថា unlock ដោះ unlock ចោលដល់ protection នេះណាអញ្ចឹងមកនេះថា cell ទាំងអស់ហ្នឹងអត់មានចាក់សោទេតោះនេះចឹងកន្លែងណាក៏អាចចូលបានដែរតន់ចូលបានគ្រប់កន្លែងទាំងអស់ប៉ុន្តែយើងចង់ចាក់សោប៉ុណ្ណឹងតែប៉ុណ្ណេះខ្ញុំសុំចាក់ចាក់សោមិនឲ្យគេប៉ះទេអញ្ចឹងយើងស្លឹកតែប៉ុណ្ណឹងមកបើមិនចង់ឲ្យគេដោអសខាងលើទៀតស្លឹកដល់ខាងលើទៀតទៅតន់នេះហើយមកស្ដាំយកឲ្យគេមិនហ្នឹងប្រមាថបាទប្រមាថសែសានេះគឺយើងចាក់សោវិញម្ដងប៉ុន្តែនេះបាទយ៉ាងម៉េចយ៉ាងម៉េចស្កប់ខ្ញុំមកតោះតែមិនដឹងគឺញ៉ើមិនស្គាល់អស់ណាដល់ពេលស្អីទាំងអស់ទៅយើងវាដាក់អនុមតមុនដំបូងយើងស្លេចទាំងអស់ដើម្បីណាជិះស្លេចបាទមុនដំបូងយើងស្លេចទាំងអស់ដើម្បីដោះវាបន្ទាប់មកទៀតយើងស្លេចតំបន់ដែលយើងចង់ចាក់វិញណាណាបាទបាទជួយបាទយល់ណាអញ្ចឹងដោយតែគ្នារបៀបចូលស្រែមុនដំបូងដោះឥឡូវដាក់វិញបានទេបើប៉ុណ្ណឹងសូមចាក់សោតែនៅលុបបានឡើយព្រោះវាមិនតបបានចាំងឲ្យមើលលុបបានឡើយណានៅមួយជាន់ទៀតបន្ទាប់ពីយើងណាស់ហើយបើយើងចូលចាក់សោនេះយើងគ្រាន់តែប្រាប់វាថាមិនហ្នឹងយើងគ្រាន់ប្រាប់ថាឡើយណាដែលត្រូវចាក់សោឡើយណាមិនចាក់សោទេហើយដើម្បីចាក់សោគឺចូល review ហើយនេះបើថិចបាទ review ហើយយកពាក្យបើថិចអញ្ចឹងបើថិចមកវាប្រាប់យើងហើយអឺនេះអាថិចនេះបានអឺបើយើងថិចបាននេះថាអនុញ្ញាតឲ្យគេធ្វើឲ្យគេកំណត់cell art កំណត់ cell បើនេះថាដាក់ពណ៌អក្សរដាក់អីចឹងណាដោហ្វុនដូចចឹងណាបើយើងចង់ឲ្យគេដោហ្វុនមកកំណត់ពណ៌អក្សរបានយើងថិច format cell ឲ្យគេទៀតទៅអូខេ format ក្រឡំអីហ្នឹងអូខេយើងថិចឲ្យគេធ្វើអីធ្វើតែសុំតែកុំលុបចោលបានណាតែកុំនេះណាអូខេជាទូទៅបាច់ខ្វល់ខាងហ្នឹងថិចតែ3ខាងលើមកបានណាដល់4 3ខាងលើហ្នឹងបានអូខេតែប៉ុណ្ណឹងមកបានណាថិចតែ3ខាងលើហើយបន្តមកទៀតដាក់បើចង់ដាក់លេខកូដក៏ដាក់ទៅបើចង់ដោះក៏មានលេខកូតោះនេះអូបាទបើយើងអត់ដាក់ទេចេះក៏បានដែរតែនេះខ្ញុំអត់ប៉ះលេខបានណានេះប៉ះបានប៉ុន្តែលុបមិនបានលុបមកគេវាលោតទេលុបមកលោតហើយប៉ុន្តែគេអាចដោះបានពីព្រោះយើងដាក់លេខកូថោះគេក៏ចូលតែហ្នឹងគេអានលីងប៉ាច់មកលុបចោលបានបាទឃើញទេវាដូចតែដូចហ្នឹងអញ្ចឹងយើងត្រូវចូលលើហ្នឹងយើងអឺចាក់សោខ្ញុំដាក់ថាលេខ1ឬមកដាក់ឈ្មោះយើងហ្មងហងអូខេមកវាសួរម្ដងទៀតបញ្ជាក់ម្ដងទៀតខ្លាចយើងវាយខុសហង
គេសានីចង់លុបអត់បានហើយចង់ដោះវិញវាសួរលេខកូដឃើញបាទសួរលេខកូដចឹងគេមិនអាចលុបរូបមន្តយើងបានទេហើយមិនអាចលុបកម្មវិធីយើងបានទេយើងខំសេហត់ចង្អោប្រាប់ឆ្នាំមកដល់បានលក់លក់បើយើងយកទៅបាទកើតហើយយើងអត់ចង់បង្ហាញរូបមន្តគេទៀតនេះអត់ចង់បង្ហាញរូបមន្តគេទៀតមិនឲ្យគេឃើញរូបមន្តនោះបានទៀតអញ្ចឹងយើងទៅដោះលេខកូដនឹងចេញវិញសិនលេខកូដយើងមិនហ្នឹងហងហើយយកខែនេះអត់បានទេយើងចូលទៅវិញតាមប្រចាំយើងប្រាប់ថានេះអាឡៃស្លេចនេះស្លេចឡោសែលសែលមិនមែនសែលតែយើងឡោកឲ្យមិនអត់អញ្ចឹងថាបាទសែលដែលយើងឡោកហាមប៉ះយើងដោះបានថាប៉ះបានទេមែនទេបាទហើយអានេះអានឡោកសែលបានសែលដែលអត់បានអានឡោកបានថាអត់ចាក់សោឡោកបានថាចាក់សោចាក់មកដុំមិនហ្នឹងគឺចាក់អត់ចាក់អញ្ចឹងបើយើងដោះចេញបានថាมันអាចប៉ះលើហ្នឹងបានទេតោះនេះបាទអញ្ចឹងបើយើងដោះអាហ្នឹងចេញមិនអាចប៉ះបានទេយើងដាក់មកឥឡូវខ្ញុំបាយតើសោះអេកបានទេបាយតើអើខ្ញុំដាក់ HOMG ហ្មងទៅដោយសាររបស់ខ្ញុំធ្លាប់ដាក់អញ្ចឹងអូខេហើយ YHOMG នឹងទៀតអញ្ចឹងសារនេះសុំបីតប៉ះក៏ប៉ះបានដែរឃើញទេអញ្ចឹងមើលរូបមន្តយើងឃើញទេមើលឃើញមើលអត់ឃើញទេបាទពីព្រោះចូលម្ដងហ្នឹងហើយនេះឥឡូវចូលម្ដងហ្នឹងនេះខិតទៅមុខរត់ម្ដងនេះបាទមិនអាចប៉ះលើនឹងការទេអញ្ចឹងຕ້ອງគេស្អីយ៉ាងម៉េចរូបមន្តហ្នឹងគេធ្វើយ៉ាងម៉េចជួយខំកើតចឹងមកមិនទៅប្រាប់យើងយីបាទអញ្ចឹងយើងលាក់រូបមន្តយើងលាក់កម្មវិធីរបស់យើងតោះណារបៀបចាក់សោហ្នឹងដែរបាទអឺប៉ុន្តែយើងចាក់សោទៅវាខុសឃើញអានេះមិនទាន់បានទេមិនទាន់មានក្បៀសមានអីតាមទៅវាចេញមកអក្រក់មើលអញ្ចឹងត្រូវដោះវាវិញហើយខ្ញុំប្រាប់មួយទៀតអានេះយើងដាក់វាក្រោយវាពីខ្ទង់ត្រូវធ្វើហ្មងម៉ែស្ដាមយកពីអីគេ custom format cell តារាហ្នឹងបាទប៉ុន្តែមិនមែនចូលតែ protection ហ្នឹងឯងនៅកន្លែង number នេះហើយយក custom រាល់ដងយើងចូលកន្លែងណា home បាទដូចតែគ្នាណាយកក្រោយវាពីខ្ទង់បន្តមកទៀតខ្ញុំចង់ឲ្យអាណាដែលធ្លាក់វា load highlight ពណ៌ក្រហមតែបែបជុំភះឬមួយក៏ពាក្យដែលធ្លាក់ load highlight ពណ៌ក្រហមអញ្ចឹងស្លេចអាហ្នឹងមកនេះស្លេចប៉ុណ្ណឹងមកឬមួយក៏ចុចអានេះមកលឿនមកនេះមកជួរហ្នឹងមកជួរហ្នឹងមកជួរ K ហ្នឹងឲ្យចុះដល់ក្រោមប្រហែលទៀតក៏ដោយឲ្យទៅតូចជាង5គឺ highlight ពណ៌ក្រហមមកខ្ញុំអញ្ចឹងគេដាក់នៅកន្លែង home ថ្ងៃនេះខ្ញុំបរៀនពីរបៀបធ្វើរចនាអាហ្នឹងណារចនានេះហ្នឹងអញ្ចឹងចូលឲ្យនេះ home ហើយយកពាក្យថា formatting ហើយយើងចង់ highlight ទីអញ្ចឹងយើង highlight cell នេះយកពាក្យ highlight cell អញ្ចឹងយើង highlight cell ទាំង lain ណាដែលវាតូចជាង less than គឺតូចជាងមើលសញ្ញារូបនេះបាទសញ្ញាតូចជាងយើងចង់អាណាធ្លាក់ពីព្រោះយើងចង់ឲ្យធ្លាក់អីមិនចង់ឲ្យជាប់នេះចឹងណាអាណាតើតូចជាង5ឲ្យវា highlight ជាងយើងយក less than ហ្នឹងទៅតូចជាងហើយវា highlight ទាំងអស់តែយើងថាមិន highlight អាទាំងអស់ហ្នឹងឯងយកអាណាដែលតូចជាងតូចជាង5បាទហើយ OK មកប៉ាច់វា highlight ទាំងអស់អានេះអត់មានតិន័យក៏វាស្មើនឹងតូចជាង5ដែរបាទអញ្ចឹងវា highlight តិចអញ្ចឹងយើងអត់ចង់បានមកជួរហ្នឹងឯងត្រូវទៅដោះវិញហើយស្គាល់ទេយើង select បាទយើង select តែឡៃណាដែលយើងមានតិន័យឯងត្រូវទៅដោះវាអញ្ចឹងវា highlight តិចនេះបាទដោះវិញចុចពីលើវា
ហើយចូល home នឹងដដែលហើយចូល format នឹងដដែលពេលហ្នឹងវាមានពាក្យថា clear ហ្នឹងណា clear បានគ្រប់បាទអញ្ចឹងយើង clear ហើយយកលើគេមកបានន័យថា clear rule from select file បានន័យថាលុបច្បាប់ទាំងឡាយណាដែលយើងបាន select យើងកំពុងតែ select ហ្នឹងយើងបាន select ហ្នឹងអញ្ចឹងបើយើង clear ទៅវាហ្នឹងអស់លេងឃើញទេណាហើយយើងដាក់ម្ដងទៀតដាក់តែប៉ុណ្្នេះហេចូល home ចូល formatting highlight យកអាណាដែលតូចជាងហើយយើងវាយថាតូចជាង5ជាងជួយតែលេខ5ទៅទេហ្នឹងបាទវាយតែលេខ5ទៅទេមកបានទេតូចជាង5ចង់វាយ5យើងយកសញ្ញានោះឲ្យបាក្លែងនោះមិញវាមានសញ្ញាព្រោះវាស្រាច់ហើយបាទចង់វាយបាទចង់វាយនេះក៏បានដែរអាសញ្ញាព្រួញនេះគឺសញ្ញាព្រួញអឺតោជាងលេខប្រមាណនេះអញ្ចឹងមិនចាំបាច់ដាក់សញ្ញានោះទេយើងវាយលេខយកតែម្ដងទៅតោជាង5វាដាក់អានេះធ្លាក់អ្នកធ្លាក់នេះពីព្រោះមជ្ឈមភាពបាន14ហ្នឹងតោះនេះយកតោះបាទឥឡូវនេះគេយកចង់ highlight ដែរអាណាដែលធ្លាក់សុំឲ្យវាមិនដាក់ធ្លាក់អញ្ចឹងយើងដាក់ឲ្យជាប់ម្ដង highlight ពណ៌ឲ្យជាប់អូខេអាណាដែលជាប់លេខ1highlight ព្រោះអីមួយអញ្ចឹងតែបើលេខតែមួយដែរមិនចាំបាច់នេះទេមិនព្រមចុចប៉ាត់ដាក់ទៅម្នាក់មានតែម្នាក់ហ្នឹងអញ្ចឹងគេមិនដាក់ទេដល់នេះគេដាក់នេះវាអាចច្រើនអ្នកណាធ្លាក់សុំ highlight ពណ៌ក្រហមដែរអញ្ចឹងថ្ងៃនេះមិនតូចជាងណាអត់មានតូចជាងទេព្រោះអសអត់មានតូចជាងទេណាអសមិនអាចយកប្រៀបធៀបបានទេដល់នេះអសយកមកប្រៀបធៀបតូចជាងធំជាងបានអត់បានចាអេអត់ទេអត់អត់បានទេប្រៀបធៀបតូចជាងធំជាងកាអត់អាចប្រៀបធៀបបានទេចាបាទអញ្ចឹងគឺមិនអាចប្រៀបធៀបបានទេអសគេតែងតែដាក់ text content នេះអអាណាដែលវាមានផ្ទុកនៅទិន្នន័យស្មើនឹងទិន្នន័យ equal គឺស្មើនឹងស្មើនឹងស្មើនឹងពាក្យថាអីគេអខ្ញុំប្រាប់មួយទៀតដើម្បីចេះវិញចេះប្រើវិធីនេះវិញអយើងចុចពីលើកន្លែងនេះហើយយើងយកពាក្យខ្លួនឯងវិញយើង new rule បង្កើត new ថ្មីណាយើងអត់យកមកគេសាប់ទេយើងយក new rule មកពីព្រោះមិញហ្នឹងយើងនេះបន្តមកទៀតយើងនេះយើងយកថា format cell that content អញ្ចឹងបានន័យថាសូមកំណត់ត្រង់ត្រីនៅ cell ដែលមានផ្ទុកទិន្នន័យទិន្នន័យអីnot blank មិនមែនទៅទេឬមួយក៏ value cell value អីអញ្ចឹងយើងយកពាក្យថា cell value មកតម្លៃវាតម្លៃវាហើយយកអានេះគឺតម្លៃវាស្មើទៅនឹង equal to ស្មើទៅនឹងពាក្យថាជាប់ឬមួយក៏ធ្លាក់ដល់នេះហើយយើងកំណត់ខ្លួនឯងណាហើយបន្តមកទៀតយើង format នេះយើង format វាហើយយើងដាក់ពណ៌របស់វាយើងថាអាណាដែលធ្លាក់សូមបំពេញពណ៌ពណ៌ក្រហមឆិលហើយអក្សររបស់វាអពណ៌នេះរបស់វាសូមបំពេញនេះ border របស់វាសូមបំពេញអុចអុចអុចអីអញ្ចឹងណាបើយើងចង់នេះបានក៏យើងធ្វើបានដែរអត់អីទេហើយអតែប៉ុណ្ណឹងមកបានទេអញ្ចឹងមកថាបំពេញពណ៌ក្រហមណាដែលធ្លាក់ពេញពណ៌ក្រហមហើយអសវាពណ៌ខ្មៅអញ្ចឹងមើលទៅរៀងនេះទៅចេះអូខេមកអញ្ចឹងយើងឃើញ format វាហើយដ
តែនេះដូចពិបាកយល់តិចណាអូខេឃើញវាមិនដែរក៏ហោមឲ្យអុចអុចអុចទៀតអាហ្នឹងយើងអ្នកធ្វើដល់ខ្លួនយើងអ្នកធ្វើដល់ខ្លួនឯងតោះនេះមិនដឹងម្ដងទៀតថយមកវិញចូលហោមបើយើងចង់កំណត់ខ្លួនឯងច្បាប់ខ្លួនឯងបើកើតច្បាប់ថ្មីខ្លួនឯងយកអីគេយក new rule new rule ឬមកយកអត់មានស្រាប់ក៏បានណានេះយកអត់មានស្រាប់យកមកបានថា equal to ស្មើនឹងអញ្ចឹងស្មើនឹងអីស្មើនឹងធ្លាក់ធោះជាងលោធ្លាក់ឃើញវាចេញមកអត់នេះស្មើនឹងធ្លាក់អូខេមកចាប់បានបើចាំបកកាច្បាប់ខ្លួនឯងតែអញ្ចឹងហ្មងទៅអានេះដែលស្មើនឹងធ្លាក់វា highlight ពណ៌ហ្នឹងបាទវាងាយជាងមិនចាំបាច់ពិបាកប៉ុន្តែពណ៌របស់វាតែពណ៌ហ្នឹងមួយវាមិនអាចដូរបានបើយើងកំណត់ខ្លួនឯងយើងចង់ដូរដាក់អីក៏បានចង់អសហ្នឹងទៅពណ៌អសហ្នឹងទៅអសអីក៏បានដែរបើយើងកំណត់ខ្លួនឯងយើងអាចកំណត់2បានអត់ចាស្នឹងមក2យើងកំណត់ចង់យីទេអាចជាប់ចេញពណ៌ផ្សេងចេញពណ៌ផ្សេងបានតាដាក់នៅក្នុងហ្នឹងទៀតបាទប៉ប៉ុណ្ណឹងទៀត home ហើយចូល format ហ្នឹងទៀតហើយយក equal to ទៀតអាណាដែលជាប់ជាប់ឲ្យវាចេញពណ៌ក៏យ៉ាងបើយើងយកអញ្ចឹងវាមិនចេញពណ៌ដូចគ្នាអញ្ចឹងយើងត្រូវយកអីគេទៅបង្កើតច្បាប់ថ្មីមួយទៀតហើយបង្កើតខ្លួនឯងយក new rule ច្បាប់ថ្មីបន្តមកទៀតបាទយក format cell ដែល content manager សុំធ្វើបាទយកទី2បាទសុំធ្វើ cell ទាំងឡាយណាដែលមានទិន្នន័យយ៉ាងម៉េចតន្ន័យមិនតទេ no problem ណាអសុំទោសតម្លៃទីនៃតន្ន័យ cell value ហ្នឹង cell បាទស្មើទៅនឹង equal to បាទស្មើទៅនឹងជាប់ហើយ format វាយ៉ាងម៉េចកំណត់តម្រងវាយ៉ាងម៉េចខ្ញុំសុំដាក់វាពណ៌លឿងអូខេអូខេខ្ញុំសុំដាក់អាណាដែលជាប់ពណ៌លឿងបាទហើយ border របស់វាចង់ដាក់យ៉ាងម៉េចក៏ដាក់ទៅ border របស់វាទុករសាតាអញ្ចឹងទុកទៅហើយ font របស់វាសុំយកឲ្យខ្មៅបន្តិចហ្នឹងហើយហើយអូខេមកអូខេមកអញ្ចឹងវាណាខ្មៅបន្តិចណា font របស់វាឡើងខ្មៅបន្តិចហើយពណ៌លឿងអូខេបាទយល់តាមតាន់ចេះតាមតាន់ធ្វើបានអនុវត្តចេញឡើងធ្វើបានហ្នឹងបាទអូខេមើលវីដេអូសារចុះសារឡើង scope នេះទៅអានមកដល់ PowerPoint ទៅដើម្បីឲ្យបងចំណានប៉ុណ្ណឹងបងចំណានអង្គុយមើលកែកកែកតំណឹងចេះអីទេពីព្រោះគាត់អត់បានរៀនទាំងមូលបឋម Excel មកអស់កាលហ្នឹងគាត់ទៅខ្មែរអឺមកយល់គ្រូមានបាទចាំខ្ញុំព្យាយាមមើលវីដេអូបន្ថែមពួកថ្ងៃស្អាតមិនបាច់ព្យាយាមទេបងព្យាយាមក៏មើលមិនស្ូវយល់ហ្មងដល់នេះមកចូលវគ្គថ្មីម្ដងទៀតបាទបងតែបងឯងបងឯងអវល់ចឹងមិនស្ូវនេះស្ូវបានរៀនគេហ្នឹងវគ្គថ្មីចូលថ្ងៃណាលោកគ្រូវគ្គថ្មីថ្ងៃ15មាននេះទៀតហើយចឹងចូលរៀនសាដើមឡើងវិញទៀតហើយហើយវគ្គណាដែលយើងមិនចេះយើងចូលអាហ្នឹងទៅបើថាចង់ចូលមកគេទៅវិដាហ្មងក៏ចូលម្ដងទៅមិនពួកយើងនឹងបញ្ចូលគ្នារៀនថ្មីឡើងវិញម្ដងទៀតខ្ញុំចង់អរឯងតឡាងកម្មវិធីអត់តន់អត់ចាំឬអត់តន់តឡាងកម្មវិធីចេះតឡាងកម្មវិធីបានដោយសារថ្ងៃមុនណាអាការតឡាងកម្មវិធីខ្ញុំប្រាប់ឲ្យតឡាងខ្លួនឯងលើគឺតឡាងឲ្យខ្ញុំបន្តិចមកមួយមួយតឡាងឲ្យចេញទេដល់ហ្នឹងដល់វាចឹងអត់ចេះដែរតឡាងគេបងតឡាងកម្មវិធីតឡាងកម្មវិធី Word Excel អីហ្នឹងណាក
ម្មវិធីផ្សេងផ្សេងដែលយើងចង់តម្លើងហ្នឹងឯងគេចាំថ្ងៃណាមួយខ្ញុំបរៀនលំអត់តែតម្លើងហ្នឹងសុទ្ធតែម្ដងគេតម្លើងយ៉ាងម៉េចឲ្យត្រូវមានគេខ្លះឲ្យច្បាស់ថ្ងៃសុខហ្នឹងបានហើយបាទបើចង់ចេះសុខប្រហែលហើយបាទអញ្ចឹងក៏ឲ្យចេះតម្លើងដល់ខ្លួនឯងតែម្ដងហើយចេះជួសជុល virus យ៉ាងម៉េច download កម្មវិធីបញ្ចាំមេរោគដាក់យ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យមើលកុំព្យូទ័រមានមេរោគគេមើលយ៉ាងម៉េចមើលយ៉ាងម៉េចដើរយឺតយើងជួសជុលយ៉ាងម៉េចដើម្បីឲ្យវារៀងលឿនបន្តិចយកអានឹងបន្ថែមទៀតមកបានរហដងខ្ញុំធ្វើឲ្យដល់ពេលអញ្ចឹងទៅអ្នកនរអត់ចេះអានឹងវាសិនបានដាក់នេះថតមកវីដេអូមកដឹងចាំទាំងអស់រហូតហ្នឹងបាច់ត្រីដល់ដល់ខ្ញុំថតឲ្យអូខេឥឡូវយើងចូលមកមួយទៀតអានេះយល់ណាគឺការ highlight mode នេះហើយនៅក្នុង home អត់មានអីទេនៅខាងនេះណា merge cell merge អីនេះកំណត់ format អីនេះគឺអូខេអស់ហើយมันមានអីទេ auto នេះអូបាទ auto sum នេះគឺបូកនេះទេបាទចេះទេអាហ្នឹងអត់ប្រើយល់ហើយយល់បាទចំណាយពួកនេះដូចតែគ្នានៅក្នុង word អញ្ចឹងវាមាន picture insert picture យករូបភាពពីនេះមកគូរូបបន្ថែមអាសុំអីនេះហ្នឹងតនេះដាក់កម្មវិធីបន្ថែមអីมันសូវប្រើប្រហែលទេគប់វាចោលសិនទាំងអស់អឺ page នេះកំណត់ page នេះខ្ញុំប្រាប់ហើយហើយកំណត់ margin កំណត់អីហ្នឹងរូបមុនគឺនេះរូបមុន Excel ទាំងអស់ហ្នឹងហើយរូបមុន Excel ទាំងអស់គឺមានប៉ុណ្ណឹងមានប៉ុណ្ណឹងប៉ុន្តែចូលទៅមួយមួយទៅមើលទៅមិនចេះតិចនៅក្នុង sum នេះវាមាន sum វាមាន average វាមាន count number max min រៀនហើយ sum រៀនហើយ average រៀនរៀនហើយ count ក៏រៀនហើយដែរ count តែរៀនបាទ count មានបានទាំង4ទាំង5មក count blank ហើយ max ក៏រៀនហើយ min ក៏រៀនក៏រៀនហើយដែរមើលសោះបន្ទុកមួយណាដែលធំជាងគេគេប្រើរូបមុនអី min max យេតែ5មីនធ្វើអីអឺអញ្ចឹងកលំរូបមន្តហ្នឹងហើយរូបមន្តដែលប្រើថ្មីថ្មីហ្នឹងមានអីគេខ្លះមាន account if មាន sum មាន average មាន if មាន hyperlink សាររៀនហើយទាំងអស់ sum if នេះគេអត់ដែរបានរៀនសិន mark មានរៀនហើយហើយមកយើងអត់ចូលទេអត់បានបាទបានបានថតទេបាទបានថតវីដេអូបានថតមក mark គឺបន្ទុកដែលធំបំផុត min គឺបន្ទុកដែលតូចបំផុតអានមក maximum minimum អបាទអញ្ចឹងយើងគ្រាន់តែវាយថាយ៉ាតោះឥឡូវខ្ញុំចង់ដឹងថាបន្ទុកអមួយណាមកជុំប្រភេទមួយណាដែលវាធំបន្ទុកមួយណាដែលធំជាងគេយើងគ្រាន់តែវាយស្មាល max ហើយអូទាំងអស់ហ្នឹងមកវានឹងឃើញថា10ឃើញហ៎អូបាទសួរហើយយ៉ាងណាប្រាក់ខែច្រើនជាងគេគាត់អូខ្វោមក10ចុះបើចាំធ្វើអញ្ចឹងធ្វើអីបើចង់ធ្វើអញ្ចឹងມັນព្រមសតអាណាធំនិយាយឡើងតែមើលទៅມັນឃើញយ៉ាងបាទបាទចូលតែគ្នាណាបាទតែមួយអញ្ចឹងវាមានពីរពីរផ្លូវពីវិធីអឺតែគេសតអញ្ចឹងពេលខ្លះគេអត់ចង់ឲ្យខូចចំណៃរបស់គេណែខូចលេខរៀងខូចលំដាប់ ID អស់លេងណែនឹងវាលោតចាស់លោតឡើងបាទយើងដោះអានឹងចេញបានបាទកុំដោះលេខកូដទុកលេខកូដវាទុកសតវិញណានៅពេលដែលយើងរៀបលំដាប់ចំណាត់ថ្នាក់លេខ1លេខ2ហើយយើងចង់ឲ្យលេខរៀងហ្នឹងមកតាមលំដាប់វិញយើងទុកលេខរៀងយើងទុកគ្រាន់សອບវាមកដើមវិញហ៎តាមលំដាប់វិញហ្នឹងហើយចូលបន្ទុកមកនៅតារាធម្មតាតារារហូតហើយខ្ញុំក៏ធ្វើប៉ុណ្ណឹងខ្ញុំធ្វើតែប៉ុណ្ណឹងហើយខ្ញុំលក់បានរាប់ពាន់ដុល្លារប៉ុណ្ណឹងតែប៉ុណ្ណឹងហើយខ្ញុំច្នៃវាទៅជាគ្រប់ខែខ្ញុំច្នៃវាទៅជាខែមករាកុម្ភៈមីនាមេសាដែលអ្នកនរនេះឃើញក្នុងពេកខ្ញុំហ្នឹងខ្ញុំលក់15ដុល្លារហើយខ្ញុំលក់បានរាប់ពាន់នាក់ច្រើនដែរមិនថាលើលុយសោះប៉ុន្មានអង្គឃើញលុយសោះបាទមកកាទៀវព្រឹកព្រឹកយ៉េគាត់មកកាទៀវព្រឹកព្រឹកដែរមួយថ្ងៃ1 2 1 2ទៅគាត់ញ៉ាំបាយដែរ
យ៉ាយើងធ្វើអាហ្នឹងខែមករាខែកុម្ភៈមីនាមេសាអញ្ចឹងគេគាត់ថាគ្រូគ្រូគាត់យកបើយើងទៅគាត់គ្រាន់តែអីគេបញ្ចូលបន្ទុកឯងមើលសោះហ្នឹងមកកណិតមិនសោះនេះបាននេះមិនចេញចម្លើយមកថាអូស្រួលហើយលយអាចខំបោកដៃយ៉ាងងប់អុយគិតយ៉ាងងប់នៅអុយរើសអាណាលេខ1រៀបមកលើរៀបមកអីទៀតគាត់អត់ចេះហ៎បាទចាអាហ្នឹងពេលផ្ញើឲ្យគេផ្ញើមិនគ្រូផ្ញើឲ្យគេបាទអាចូលឆ្លប់ផ្ញើឲ្យខ្ញុំម្ដង word ឲ្យខ្ញុំហ៎ញ៉ៅលក្ខណៈជាលិងនេះលោកជាកម្មវិធីបាទជាវត្តឲ្យគេតម្ដងជាអាហ្នឹងឲ្យគេមកអូប៉ាហ្នឹងបាទឲ្យគេប្រយយើងរៀបខែមួយមួយគ្រប់ហ្នឹងឲ្យគ្រប់ទាំងអស់ទៅអូខេបាទតោះឥឡូវថ្ងៃហ្នឹងបង្ហើយមួយទៀតដើម្បីឲ្យឆាប់បានចូលទៅនេះថ្ងៃនេះខ្ញុំសូមធ្វើរំលោះមួយទៀតបង្ហើយចុងក្រោយហ្នឹងហើយអស់លេងហើយបញ្ជីលក់ក៏ហើយបិទបញ្ជីបើកបញ្ជីអីនេះរកអ្នកលក់អីនេះយើងហើយអស់ហើយធ្វើវិក្កយបត្រធ្វើអីនេះគឺរួចប្រាក់ខែបុគ្គលិកអីនេះក៏ហើយអស់ដែរនៅតែឆ្នៃម៉ូតវាទេឆ្នៃម៉ូតវាធ្វើមិនឲ្យនេះបានទេហើយនឹងបង្កើតកំណត់ដល់ខ្លួនឯងចង់បង្កើតអីហើយចាំសួរខ្ញុំបន្ថែមថាប្រើរូបមន្តអីនៅក្នុងរំលោះនេះមានរូបមន្តថ្មីថ្មីបន្ថែមទៀតដែរតែជាទូទៅគឺរូបមន្តកណិតធម្មតាធម្មតាទេឥឡូវអឺញ៉ាំកូពីខ្ញុំបង្កើតស៊ីតថ្មីមួយទៀតនេះចុចឲ្យបោកកាស៊ីតថ្មីមួយទៀតខ្ញុំកូពីនៅកន្លែងនេះកន្លែងនេះគឺវាមាននៅអឺថ្ងៃខែគេខ្ចីយើងរៀបតែខ្លួនឯងរៀបស្ទាយមិនរៀបណានេះខ្ញុំរៀបបែបមិនចេះអ្នកទាំងអស់គ្នារៀបបែបណារៀបទៅស្គាល់ទេបាទបាទយើងរៀបបែបណារៀបខ្លួនឯងក៏រៀបតែខ្លួនឯងឆ្នៃតែខ្លួនឯងទៅនេះព្រីមមកគឺបែបនេះពេលណាក្រាស់ចុងក្រោយហ្នឹងឲ្យគេអឺអញ្ចឹងយើងទៅបង្កើតតារាងមួយនេះខ្ញុំកូពីតារាងហ្នឹងទៅតែម្ដងខ្ញុំអត់បកការទេអ្នកនរនេះបកការឡើងវិញខ្ញុំមកខាងពេលអើចូលស៊ីតដែលយើងដាក់មិញហ្នឹងហើយខ្ញុំកូពីដាក់នៅកន្លែងនេះអូខេប៉ុន្តែវាអត់មានតន័យអីទេបានបានហើយអាចកែបាននៅទីនេះអីអានេះយើងដាក់នៅកណ្ដាលមិនដាក់ក៏បានដែរលុបចោលតែអូខេអានេះឈ្មោះអតិថិជននៃនេះថ្ងៃខែអានេះចាប់ពីណាមកនេះឈ្មោះសំមន្ហងនេះបានពីណាមកអីព្រំតោអឺយើងអាចដាក់បាននៅកន្លែងនេះអតិថិជនណាខ្ចីខ្ចីអីចឹងណាកន្លែងនេះរំលោះអីហ្នឹងយើងអាចយកមកដាក់នៅកន្លែងហ្នឹងបានដែរហ្នឹងវាយចូលទេប៉ុន្តែយើងចាប់ជាយើងដាក់វាជាជាអីជាជាអីខ្ញុំទាញបានចាជីវិតអាចអូអានេះដាក់ជីវិតអាចបាទជីវិតអាចមិន word art ទេអាហ្នឹងអោះជាថាច់បក word art ក៏បានដែរ word art ឲ្យដូរវាទៅនេះថា word art ក៏ word art អូខេបន្តមកទៀតយើងចង់ឲ្យចេញនៅអឺតារាងមាននេះតូចការបរិឆេទធំតិចតួចហើយថ្ងៃបងប្រាក់ប្រាក់ត្រូវបងប្រាក់ត្រូវបងអឺស្អីគេនេះធំលោកបងចូលហ្នឹងTick box ចូលហើយណា insert ហ្នឹងបាទ Tick box ចូលតាម insert ហ្នឹង insert ហ្នឹងឥឡូវនេះយើងហ្នឹងគូអចតកោនកាយមួយសេះអសខាងក្នុងអហ្នឹងហើយចាប់បច្ឆេត្រូវបង Yes
អូខេឡើយយកប៉ានេះអូប៉ានេះដូចជាចង់ខ្ញុំពេកផងនេះចង់ខាត់នេះមកបន្តិចសិនចាំមើលឃើញហ៎ខាត់នេះមកខាងលើហ្មង control x ហើយយកវាមកដាក់នៅខាងអឺកែមនេះទៅចាស់សួរមើលអ្នកនរគ្នារៀបវាដាក់ឡើងណាក៏បានដែរអាហ្នឹងអានេះហ៎ពីព្រោះយើងអឺអ្នកកំណត់ដល់ខ្លួនឯងហ៎មើលខ្ញុំរៀបឲ្យមើលបន្តមកទៀតអ្វីដែលយើងចង់បានគឺយើងចង់ឲ្យពេលដែលយើងចុចមកវាចេញរំលោះឲ្យដឹងថាអូបងប្រហែលខែណាបងប្រហែលខែណាបងប៉ុន្មានអញ្ចឹងយើងមើលរូបមន្តផងយើងខ្ញុំផ្ញើដល់ហៅរួចហើយយើងទៅមើលខ្លួនឯងមកគឺអឺខ្ញុំមាន2 clone ទៀតនេះដែលសារថាវាក្បាច់នេះអឺខ្ញុំបោះហាយជាញវិញចេញកឡានថ្មីមួយទៀតនេះអានេះគឺមានរូបមន្តទៀតអ្នកនរអស់គ្នាមិនបាច់ធ្វើអាហ្នឹងទេអញ្ចឹងហាយវាចោលមិនហ្នឹងទេមានតែប៉ុណ្្នឹងមកបានអីអឺសុំមើលសិនអញ្ចឹងឲ្យវារត់របៀបឲ្យវារត់អ្នកនរអស់គ្នាមើលរបៀបឲ្យវារត់ខ្ញុំធ្វើអាហ្នឹង style មួយឡយដែរបើសិនជាអានេះមានលេខ1បានន័យថាបើសិនជាមានអ្នកខ្ចីប្រាក់ឡើយនេះបើឡើយហ្នឹងមានអ្នកខ្ចីប្រាក់សូមឲ្យវាចេញលេខ1តោះនេះអញ្ចឹងដល់អាមិចចាំមិចទាំងអស់គ្នាមិចបោះសុខាកងសលេងតិចហើយ if បានន័យថា if ប្រសិនមកកន្លែងនេះយ៉ាងម៉េចមានចេកជិះនេះមិនទេមកយ៉ាងឆ្លើយចេញអត់បើកន្លែងហ្នឹងស្មើតទេបាទស្មើហ្នឹងតទេក្បៀសឲ្យវាចេញតទេតែបើអត់ទេឲ្យវាចេញលេខ1លេខ1តែប៉ុណ្្នឹងតទេគ្នាបងមកដាក់ខ្ចីលុយ50000 5000លោតលេខ1ខ្វាច់ណ៎នេះអឺមួយទៀតបើសិនជានេះតារាងអានេះគឺអត់តមានចឹងឯណាឃើញលោតមកប៉ប់ភ្លាមគ្រាន់តែវាយលេខ1ពឹបភ្លាមចេញតារាងមកអត់ខ្ញុំសុំបាទអឺកន្លែងហ្នឹងគឺអញ្ចឹងតាមពិតដំបូងឡើយអត់មានអីទេអ្នកនរគ្នាគឺចូលនៅកន្លែង format របស់យើងមិនមិញណាមើលឲ្យ style នឹងមួយកន្លែងហ្នឹងពិសេសចូលកន្លែងយើងមិនយ៉ាងនេះកន្លែង home នេះកន្លែងកំណត់នេះហើយយើងចូលកន្លែង new rule យើងដាក់ថាបើ sale ហ្នឹងកន្លែងទី2យកទី2រហូតមកហើយយកមកបើ sale ហ្នឹង no blank មិនតទេទេដល់នេះបើវាមិនតទេទេសូមដាក់រង្វង់ព័ទ្ធជុំវិញវាតើអត់នេះសាអញ្ចឹងវានឹងចេញវានឹងចេញបែបហ្នឹងហើយតែបើតទេគេវាអត់មានរង្វង់ប៉ុនវិញអត់ឥឡូវខ្ញុំដោះរង្វង់ចោលសិនដោយសារតែវាជាប់អានេះអឺ view យល់ឃើញនៅពេលដែលវាអញ្ចឹងគឺវាអត់មានអីទាំងអស់វាស្អាតធេងមកនេះផយើងមកអែមអានេះក៏អត់ទាន់មានដែរលោកប្រមុននេះគឺលុបចោលអស់ឃើញយ៉ាងម៉េចដែរតទេស្អាតប្រសាយ៉ាងម៉េចវាអត់មានទិន្នន័យបាទចាស់ឡៃនេះវាមានតន័យមួយវាចេញក្លំមក
ព័ន្ធនេះបាទណាបាទតែយើងចង់ឲ្យវារត់លេខ2យើងចង់ឲ្យវារត់លេខ2ហើយរត់រហូតតូចជាង20 24នេះមើលឲ្យនេះមើលអមើលនរណាគេឆ្លាតធ្វើចេញបានន័យថាឲ្យវារត់ឲ្យគ្រប់24ខែគេវាយប្រហែលរត់ប្រហែលហ្នឹងឥឡូវខ្ញុំដាក់12សិនដាក់ដូចមុនមិនគឺស្មើស្មើអ៊ីបទៀតហើយអ៊ីបប្រើច្រើនជាងគេប្រសិនបើតែមិនអាលើនេះប្រសិនបើអាលើហ្នឹងស្មើហ្នឹងអីគេត្រទេអាក្រោមហ្នឹងក៏ត្រទេដែរតើណាបាទអញ្ចឹងបើសិនជាអាលើហ្នឹងស្មើត្រទេអាក្រោមក៏ចេញត្រទេដែរប៉ុន្តែបើវាមិនត្រទេទេហើយចេញលេខហើយចេញលេខ2បាទឲ្យវាឲ្យវាយកអាហ្នឹងទៅបូកថែម1មិនចេញលេខ2ទេអូតើណាចឹងវានឹងចេញមកលេខលេខ2អានេះដោយសារតែវាជាប់រូបមន្តពីមុនមកលុបចោលអស់ទៅវាលែងចេញហើយណែអូខេគេវាចេញលេខ2មកហើយប៉ុន្តែវាអត់ចេញ12ខែមើលកន្លែងខ្ញុំផ្សេងនេះអ្នកនរនេះមើលវិញខ្ញុំប្រើអីគេប្រសិនបើមើលក្លំរបស់វានេះ B16 ប្រសិនបើ B16 មើលឲ្យយល់អត់ទៅមើលរូបមន្តខ្ញុំពីព្រោះខ្ញុំបោះឲ្យខ្ញុំមានបិទទេ B16 គឺ6ណានេះអញ្ចឹងបើ B16 ស្មើតែទេអត់វិញ្ញាទេប្រសិនមក B16 ហ្នឹងតូចជាងអានេះ12បាទតូចជាងអានេះអញ្ចឹងឲ្យវាបោកថែមទៅបើធំជាងឲ្យវាស្មើតទេតោះនេះបាទ copy យ៉ាទៅមើលហើយខ្ញុំចន្លងកន្លែងហ្នឹងដាក់ចូលហើយអ្នកទាំងអស់គ្នាកែយ៉ាងម៉េចជាមើលមើលណាកែយ៉ាងម៉េចមែន B16 ទេមែន B15 ខ្ញុំដាក់ស្មើសិន B15 បាទ B15 ស្មើទៅទេឲ្យវាទៅទេប្រសិនមក B15 ហ្នឹងអានេះក៏មែនអាហ្នឹងដែរគឺអាមួយនេះបាទ B15 ហ្នឹងតូចជាងអាលេខហ្នឹងបាទតូចជាងអាលេខហ្នឹងអញ្ចឹងមកតូចជាងបានន័យថាអា B15 យើងទៅតូចជាងអាមួយហ្នឹងឯងធ្វើម៉េចឲ្យបូក1បាទយកអា B15 ហ្នឹងបូកបន្ថែម1ទៀតបានន័យដើម្បីបង្កើនវាឡើង1ទៀតតែបើសិនជាវាធំជាងហើយឲ្យវាស្មើតែទៅបាទហើយអូខេមកអញ្ចឹងវាចេញមកហើយហើយអាក្រោយនេះក៏អញ្ចឹងដែរអានេះមានយើងដាក់នៅកន្លែងនេះណាអញ្ចឹងអឺវាលោតមកនៅពេលដែលយើងដាក់វាទៅគឺវានឹងលោតបែបហ្នឹងមករហូតហើយយើងអូសវាចូលមកក្រោមសិនអូសវាចូលមកក្រោមសិនបើវាចេញមកណាយើងធ្វើហើយយើងអូសវាចូលក្រោមអូសចូលក្រោមឲ្យច្រើនទុកឲ្យហើយមកប៉ុន្តែវាលោតអត់នេះអត់លោតអ
ត់លោតទេហេតុអីមិនវាអត់លោតដល់លេខហ្នឹងវាលោតមើលវាមិនមែនបានកំណត់ទេអ្នកនរគ្នាធ្វើតើអត់ត្រូវសុំមើលសិនបងអ្នកនរគ្នារត់អញ្ចឹងអ្នកនរគ្នាដាក់លេខនេះខ្ជូហ្មងនេះខ្ជូ12អញ្ចឹងបើអូចុះក្រោមវាទៅជាខ្ជូហ្មងខ្ជូ13ខ្ជូ13ហើយខ្ជូ13មានលេខអត់អត់អញ្ចឹងកែយ៉ាងម៉េចឡៃនេះមកសខាសៅជាងគេណាពេលការរៀនហ្នឹងក៏អត់យល់ឡៃចុះអស់ចាក់សៅហ្នឹងឯងឡៃហ្នឹងចាក់សៅឡៃណាឡៃកុំឲ្យវារត់ចាក់សៅ B15 អូ my god អូចុះក្រោមមកកាន់ពីព្រោះយើងមិនត្រូវរត់តតចាក់សៅអានេះពីព្រោះអាខែហ្នឹងនៅឡៃហ្នឹងតហូនហ្នឹងអញ្ចឹងបើយើងទុកបើយើងមិនចាក់វាវាមិនរត់ចុះរត់ឡើងតែ2ខ្ជូ12នេះចាក់សៅវាកុំឲ្យវារត់នៅហ្នឹងរហូតអូមិនឲ្យវាមិនចេះរត់ដែរអានេះអូអ្នកទាំងអស់នេះអូដល់ណាក៏វាមិនចេះរត់ដែរដល់យើងអូថាតាំងពីបានហើយអើមើលមកឃើញចេញមួយលេខ12តា12លេខ12នេះវាយ24មើលខ្ចី24ខែគេវារត់ហ្មង24ខែវាយ36រត់3ឆ្នាំគឺ36ខែមើលឃើញសោះបាំងរូបបាទបាំងរូបខ្ញុំចេញរូបទៅខាងលើតិចវាយឲ្យខ្លាំងវាយឡើយខែដល់ខ្ចីលុយអានេះវាក៏វាជាប់ដោយសារតែខ្ញុំលុបអត់អស់ហ្នឹងហើយលុបទៅគឺតាទេស្អាតពីព្រោះវាមានតន័យតែកន្លែងណាដែលមានអសអានេះជួយនេះវាយឲ្យកន្លែងចំនួនទឹកប្រាក់ហ្នឹងឬក៏វាយឡើយនេះមិនបានចេញវាយចំនួនខែខ្ចីលុយពីព្រោះគេខ្ចីលុយអូ36ខែវាមិនត្រូវបង36ដងត្រូវអត់បាទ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 មួយខែបងម្ដងហ៎យើងរំលោះប្រចាំខែបាទបាទអញ្ចឹងយើងខ្ជិលវាយលេខយើងចង់ឲ្យវាចេញលេខអូតូម៉ាទិកតែម្ដងបងវាយប៉ាច់ចេញលេខវាយប៉ាច់ចេញលេខតែម្ដងស្គាល់ទេបាទអាហ្នឹងគេធ្វើគេត្រូវធ្វើអញ្ចឹងហើយមិនមាន work day អីទៀតថ្ងៃបងប្រាក់ work day នេះគេមានទេអឺថ្ងៃត្រូវបងមិនខ្ញុំមើលថ្ងៃត្រូវបងប្រាក់បើដេនខ្ញុំចាំបាច់ដែរតាមពិតបើដេនខ្ញុំដាក់ថាបើថ្ងៃអាទិត្យសូមឲ្យវារំលងណាបាទរំលងអាចទៅបងថ្ងៃច័ន្ទវិញខ្ញុំដាក់ work day ហ្នឹងតែយើងមិនអាចតល់ហ្នឹងយើងមិនសហការដំឡើងឡើងទេណាតែបើយើងរៀនបន្ថែមទៀតទៅសិក្សាបន្ថែមទៀតណាបើខ្ញុំបើរៀនអញ្ចឹងវាលក្ខណៈគេហៅ advanced excel បាត់ហើយតែពួកយើងគឺធម្មតាទេមិនមែន advanced excel ទេយើងគ្រាន់តែជាមូលដ្ឋានទេហើយរៀន advanced excel ដល់កូនទៀតហ៎គ្រាន់តែដឹងអាចធ្វើបោកដកកូនចាយធ្វើបញ្ជីស្នាមតូចៗមកងុំបាននេះអូខេឥឡូវថ្ងៃត្រូវបងប្រាក់មើលណាថ្ងៃត្រូវបងប្រាក់គឺវាកើតមួយថ្ងៃឯងមែនទេមួយខែបងម្ដងឥឡូវខ្ចីថ្ងៃណាខ្ចីថ្ងៃហ្នឹងអាចឹងខែក្រោយត្រូវបងហ្នឹងមែនទេហ៎បាទចឹងធ្វើមកទៅថ្ងៃហ្នឹងថ្ងៃប៉ុន្មានថ្ងៃនេះខ្ញុំប្រើ smart today ទេมันបានទេអញ្ចឹងគេខ្ចីខ្ចីថ្ងៃ6ខែ3 2019អូខេថ្ងៃទៅបងប្រាក់គេប្រើរូបមុនថ្មីណា e-date e-date ហ្នឹងគឺ start date គឺនេះ start date ហើយបន្ទាប់មកទៀតឃើញវាដាក់អត់ខែឬមួយក៏អីគឺជា
ជាខែអ៊ីដែនណាបើកើនមួយខែមួយខែអ្នកទាំងអស់នេះបើកើនមិនមែនបើកើនមួយខែបើកើនប្រហែលក៏បានដែរយើងដាក់1បើនេថាបើកើនមួយខែដាក់2បើកើន2ខែអញ្ចឹងដាក់1ហ្នឹងវាបើកើនមួយខែឲ្យតែវាទៅជាខែប៉ុន្មាននេះដុំឆែបខែ3ខែ7ថើអានោះខែ6ថ្ងៃកំទាន់ខែទីទៅជាកដាខែវិញបាទទៅកំណត់ format សិនកំណត់ format ថ្ងៃសិនអញ្ចឹងឯងវល់បាក់មើលអដាក់ថ្ងៃហ្មងនេះណែនចេះអានេះក៏ជាកំណត់អញ្ចឹងដែរដើម្បីស្រួលមើលអញ្ចឹងឯងបាក់មើលណាណាថ្ងៃណាខែថ្ងៃណាខែអូខេខែ3ណែដាក់ចេះស្រួលមើលជាងបាទថ្ងៃ3ដដែលតែវាទៅជាខែខែបាទនោះអញ្ចឹងវាបកើនវាបកើនអឺមួយខែបាទថ្ងៃមួយខែបាទអានោះវាថ្ងៃ3ខែជូនឥឡូវយើងដាក់ថ្ងៃហ្នឹងតែម្ដងស្រួលនេះថ្ងៃហ្នឹងគឺថ្ងៃទីហ្មងពេលដែលវាយជាទូទៅគេវាយថ្ងៃមុន3/6/2019យ៉ាងខែ3ហ្នឹងម្នាក់ចាំត្រូវបងខែ4នៅអេប្រីលហ្នឹងបាទបាទបាទអូខេហើយចាប់ដើមអូកាណៅអូកាទេអូចូលក្រោមកាទេខែជាអត់ត្រង់កំណត់ពីអូចូលក្រោមកាដល់ឡើយខ្ញុំអូចូលក្រោមចេញអត់ចេញចេញហើយណោះត្រូវអីគេអានេះបងថ្ងៃ6ខែ4ដល់ពេលខែទី2បងថ្ងៃ31ឆ្នាំ1900អញ្ចឹងចប់ហើយលោកផ្លែអ្នកណារមូលហេតុនៃការខកឃើញប្រចាក់សោលនោះបាទល្អត្រូវមិនភ្លេចចាក់សោទេมันយើងមិនអាចអូអាហ្នឹងបានទេមិនអាចអូចូលក្រោមបានទេតោះតាទី2មិនអូចូលក្រោមបានពីព្រោះអានេះមានថ្ងៃ6ហ្នឹងតោះអាហ្នឹងត្រូវហើយតែអានេះអាអ៊ីដេនេះយើងកុំយកអានេះមកប្រើទៀតយើងយកអាណាមកប្រើខែក្រោយมันបងបន្តពី1ណាឥឡូវខែក្រោយបងបន្តពីខែនេះមែនទេខែ1ហ្នឹងបាទអញ្ចឹងយើងយកដាក់នេះតោះណាបាទហើយដល់ពេលក្រោយមកទៀតវាប្រកាសទៀតដល់ខ្លួនវាមែនអត់ឥឡូវហ្នឹងគឺវានៅឈរខាងលើមែនណាបងកន្លែងហ្នឹងបងតពីខែហ្នឹងដល់ពេលអាតមកក្រោមវាប្រកាសទៀតចូលមកក្រោមចឹងតែការចាក់សោអត់ចាក់សោឡើយដេតនេះឡើយនេះតែការចាក់សោអត់ដល់ C15 នេះគិតមើលខ្លួនឯងមើលឥឡូវហ្នឹងកន្លែងហ្នឹងវាតែការចាក់សោអត់បាទពីព្រោះយើងចង់អូសចូលក្រោមទៀតបើយើងចាក់សោវាមិនអូសកើតវានៅនឹងថ្កល់ហ្នឹងបាទហ่าយើងអូសមកឃើញវាលោតទេនេះកញ្ញាដាក់ចាំតែអស់នេះអត់ចង់លេងហ្នឹងពិបាកទៀតជុំជុំណាយកេសតែបាទខ្ញុំសុំកំណត់វាទៅជាលេខធម្មតាទៅប៉ុន្តែខ្ញុំដាក់ខែមុនយើងចូល custom មកហើយអ្នកទាំងអស់គ្នាវាយវាយកតែម្ដងទៅវាយវាយកបានន័យថាអឺសុំឲ្យចេញថ្ងៃមុនថ្ងៃហេតុបន្ថែមអញ្ចឹងយើងដាក់ថា DD ហើយសញ្ញានេះ OM ខែហើយសញ្ញានេះតវាយវាយឆ្នាំដាក់2ចេញតែ2ដាក់4
អានេះចាញ់វាចេញមកខែ6ថ្ងៃ6ខែ4 2019តោះណាត់មើលតាមអសយើងហ្នឹងបាទអូខេចឹងយើងដឹងនៅខែ4ខែ5ខែ6ខែ7ខែ8អានេះតែបងថ្ងៃ6រហូតហើយអូមកបានហើយបន្តរហូតហើយពីព្រោះយើងបានធ្វើមិនមិញអឺយើងមើលវារត់ពីខាងលើបើវាចាប់ខាងលើយកខាងលើបូកថែមួយខែដល់ពេលអាក្រោមវាយកខាងលើបូកថែមួយខែហ្នឹងវារត់តចុះក្រោមមួយមួយរហូតតោះនេះអូអាហ្នឹងយើងធ្វើដល់លើមកវា direct group direct បាទអញ្ចឹងវារត់តគ្នារហូតហ្នឹងហើយយើងអូសចុះមកដល់ក្រោមនេះក៏វាចេញដែរពីព្រោះបើអឺយើងអត់បានចោលរូបមុនមានតែចោលមិនចោលមកទៀតដើម្បីកុំឲ្យសាំញ៉ាំប្រសិនមកលេខហ្នឹងយ៉ាងម៉េចប្រសិនមកហ្នឹងថាប្រសិនមកមួយទៅបានប្រសិនមកអាលេខនេះស្មើនឹងតទេក្បៀសឲ្យវាចេញតទេតែបើអត់ទេចេញ ID ហ្នឹងទៅតោះណាតោះខ្ញុំនិយាយហ៎កុំអម្ដងទៀតបញ្ចូលរូបមន្តឲ្យគេអីប្រសិនមកអាលេខនេះស្មើនឹងតទេឲ្យវាចេញតទេតែបើមិនតទេទេកញ្ញា ID ធំធម្មតាឲ្យវាសួរយើងបាត់វងចោពេលហ្នឹងអូចុះក្រៅមកអានេះចេញទៀតទេកាត់ឆឹងកញ្ញានេះស្អាតទេតែអត់ចេញអីវាកំណត់ដល់ខ្លួនឯងចឹងត្រូវចេះប្រើអាហ្នឹងអឺមួយទៀតប្រាក់ត្រូវបងប្រាក់ទៅបងអ្នកទាំងអស់គ្នាត្រូវសម័យមើលដើម្បីរកប្រាក់ត្រូវបងអេខ្ញុំដាក់ប្រាក់ត្រូវបងចេះមិនក៏ដាក់អូខេប្រាក់ត្រូវបងអូខេអឺអានេះរំលោះប្រាក់ដើមខ្ញុំប្រាក់ត្រូវបងដើមមុនហ្មងមែនណាសរសេរខុសនេះថ្ងៃបងប្រាក់ការបោះឆាយត្រូវបងប្រាក់ថ្ងៃត្រូវបងប្រាំងជន់កគ្នា2ហើយញ៉េះនេះកែរំលោះប្រាក់ដើមបានន័យថាប្រាក់ដើមហ្នឹងប្រហែលហើយរំលោះគេជាទូទៅប្រាក់ដើមគេតែងតែយកវានេះមើលអានេះណាមានរូបមន្តមកគេប្រាក់ដើមគឺគេតែងតែយកអឺអ្នកទាំងអស់គ្នាអត់ទេទេប្រាក់ដើម20000ជាប់2000ដល់សាខចៃ5000អឺខ្ញុំសុំមើលនេះតិចសិនអានេះគឺរំលោះថេអញ្ចឹងមករំលោះថេបើស្មារំលោះ B committee រំលោះថេវាយកអានេះចៃអានេះហើយនេះខ្ញុំធ្វើរំលោះថេមួយតែវាបានធ្វើរំលោះថយឯងសុំណារំលោះថយទីមិនចេញឯងចេញទៀតរំលោះថេអូខេត្រូវហើយបើវាស្មើរំលោះថេគឺវាយកអានោះចែកយកអានោះដកអានោះតែម្ដងអូខេយកឲ្យយកឲ្យអ10យកលុយទាំងអស់ចែកជាមួយនឹងអ12នេះ12ហ្នឹងគឺជាអ10ហើយនឹងអស់12ចំនួនខែត្រូវហើយយល់ហើយចង់ផ្លិចដល់ខ្លួនឯងណាអញ្ចឹងអឺប្រាក់ដើមហ្នឹងបើសិនជាប្រាក់ដើមគឺគេតែទៅយកលុយដែលនេះទាំងអស់ចាយជាមួយនឹងខែដែលយើងខ្ចីអញ្ចឹងស្មើនេះលុយដែលខ្ចីទាំងអស់ហ្នឹងចាយជាមួយនឹងខែដែលយើងខ្ចី
ាណាអញ្ចឹងបានថាមួយខែត្រូវបង់ឲ្យគេ K 100 138រហូតអញ្ចឹងមិនដាក់អញ្ចឹងណាអឺអ្នកនរគ្នាត្រូវចាក់សោបងមិនចាក់សោទេយ៉ាងម៉េចបាទវារត់ពេញហ្នឹងអញ្ចឹងវាអត់ស្មើ138ហ្នឹងរហូតទេបើយើងចាក់សោគឺវាស្មើអូយើងអត់បានប្រើរូបមន្តនេះក៏នេះដែរយើងអត់បានប្រើរូបមន្តអ៊ីបទៀតចុះក្រោមចេញប៉ុន្មានទៀតចេញ138ទៀតហើយចាំគួរតែប្រើអីគេមួយទៀតមិញហ្នឹងអ៊ីបអានហ្នឹងត្រែហ្នឹងមិនសិនបាទហ្នឹងស្មើទៅទេក្បៀសឲ្យវាចេញទៅទេតែបើអត់ទេធ្វើតាមធម្មតាទៅតោះណាស្ដាយតារាយើងហ្នឹងអូខេចាំបានថាអាហ្នឹងគេហៅរំលោះថេហើយបងថេរហូតប្រាក់ដើមពីព្រោះរាល់ដងយើងបងប្រាក់ដើមហើយថែមឲ្យគេមួយទៀតថែមការប្រាក់ឲ្យគេមួយទៀតអញ្ចឹងការប្រាក់ប្រហែលទៅអឺការប្រាក់គឺគេយកនៅអឺមើលការប្រាក់ស្មើនឹងប្រាក់ដើមគុណឲ្យអត្រាការប្រាក់ត្រូវចេះរូបមន្តហ្នឹងដែររូបមន្តបងរំលោះបើយើងអត់ចេះកណិតក៏មិនអាចធ្វើឲ្យគេកើតដែរអញ្ចឹងដើម្បីរកការប្រាក់គឺស្មើប្រាក់ដើមគុណជាមួយនឹងអត្រាការប្រាក់ក្នុង1ខែតែនេះការមួយខែនេះគឺជាអត់ប្រាក់នេះជាប្រាក់ដែរនេះ 1.6 អូ 1.6 បាទជាទូទៅមួយឆ្នាំទេមិនមួយខែអា 1.6 ហ្នឹងបាទមួយឆ្នាំវាមិនប្រហែលហ្នឹងទេមួយឆ្នាំមាន 5% 10% អញ្ចឹងណាបាទអឺឥឡូវយើងយកមកមួយឆ្នាំគឺច្រើនតែហ្នឹងទៀតមួយខែសុំទុកមួយខែប៉ុណ្ណឹងមួយឆ្នាំវាច្រើនលើសហ្នឹងទៀតអញ្ចឹងឥឡូវនេះគឺស្មើឲ្យនេះប្រាក់ដើមដាក់ខ្ចីហើយចាក់សោវាផងយកវាទៅកូនជាមួយហ្នឹងយើងខ្ជិលនេះដល់សារប្រចាំបាច់ប្រើរូបមន្តរបស់ដែរកូនតែប៉ុណ្ណឹងសោះដាក់សញ្ញាកូនយកតែម្ដងទៅជាមួយនឹងអត្រាការប្រាក់ហើយចាក់សោអត្រាការប្រាក់ហ្នឹងទៀតយើងនឹងឃើញថាការគេយកប៉ុន្មាន80បាទការ80ដុល្លារតែអូចុះក្រោមបានអត់អត់ចាអូចុះក្រោមនេះមកងាប់បាត់ហើយអ្នកខ្ចីលុយអត់មានធ្លាក់ការទេអី80រហូតបាទអឺទី2ប្រាក់ត្រូវបងមិនស្មើប្រាក់ដើមបូកឲ្យការប្រាក់អញ្ចឹងបងគេ218ចុះណាចិពាក់គេប៉ុន្មានដើមតែពាក់គេបានតែប្រាក់ដើមបានយកលុយដែលយើងខ្ចីគេយើងដកឲ្យប្រាក់ដែលយើងបានបងមែនបងទាំងអស់នេះបងនេះអាហ្នឹងមកចាស់គេលេងបានការប្រាក់ស៊ីហើយបងដកមួយណាដកអារំលោះនេះដកអារំលោះប្រាក់ដើមនេះអត់មានដកអានេះទេដកអាហ្នឹងចាំបាត់គេមកចំណាញ់អាពួកអានេះគេចំណាញ់ការពីយើងមួយខែចំណាញ់80ហ្នឹងអញ្ចឹងយើងនៅពាក់គេប្រហែលទៀត4000ទៀតដល់ពេលទី2ធ្វើទី2មួយបើអូការអញ្ចឹងអូការទេកន្លែងនេះអូបានទេណាបាទកន្លែងនេះយើងណាក់ថាយ៉ាងម៉េចឥឡូវការប្រាក់នៅកន្លែងហ្នឹងការប្រាក់មានហ្នឹងស្មើប្រាក់ដើមឥឡូវប្រាក់ដើម5000ឬមួយក៏នេះ
4000ដើមសល់4000ទេខែហ្នឹងជាប្រាក់គេតែ4000ទេយកនេះតដាលនៅតែប៉ុណ្្នឹងតដាលរហូតហ្នឹងខ្ញុំប្រាក់ដើមសល់នេះ4000តាប្រាក់ស្មើហ្នឹងប្រាក់ដើមគុណហ្នឹងអត្រាបាទអត្រាការប្រាក់អត្រាការប្រាក់យើងវាអត់ចេះរតនាទេអញ្ចឹងចាក់សោវាទៅចាក់មុខចាក់សោអត់ហ្នឹងទៅចាក់សោដែរបើចាក់សោអូចុះក្រោមបានទេអូអានេះវាត្រូវបាទពីព្រោះយើងអូមកវារត់ទៅកន្លែងណាយើងមើលមើលវារត់ទៅកន្លែងណាគេអត់វារត់មកដល់កន្លែងនេះឃើញទេมันត្រូវមិនអត់ពីព្រោះអត្រាការប្រាក់អប្រាក់ដែលជាប្រាក់มันធ្លាក់ចុះក្រោមណាស់ត្រូវទេបាទវាមិនត្រូវទេអញ្ចឹងអូខេត្រូវហើយអញ្ចឹងយើងដាក់សិនមកដោយសារយើងមិនធានាបញ្ចូលរួមមុនទេហើយកន្លែងនេះអូបានអត់ឡើយនេះព្រោះបោកនេះធម្មតានឹងអូបានទេអូបានបាទឥឡូវនេះអូបានដោយសារបោកធម្មតាទេហើយវាបោកមកឥឡូវនេះអត់ដោយសារមានអីបោកហើយមើលនេះមួយទៀតអានេះស្មើគេមិនហ្នឹងมันស្មើមិនហ្នឹងយកនេះដកអានេះឥឡូវយកអាណាដកអាវិញយក4000បាទយក4000ដកអាណាវិញដកអាមអានេះទេបាទអញ្ចឹងសល់តែ4700ហើយគេចេញចម្លើយនេះមកហើយហើយអូបានហើយធ្វើតែ2ឯងអូមកធ្វើតែអាទី1ធ្វើសិនហើយបន្តមកធ្វើជួរទី2ហើយចាប់ដើមអូយកតែម្ដងអានេះមិនបាច់ធ្វើក៏បានដែរណាមកធ្វើក៏បានដែរធ្វើតែ2ហ្នឹងមកហើយអូអានេះយកតែម្ដងគឺចេញចម្លើយមកហើយអូមកថាបើយើងអូបែបហ្នឹងអត់អត់លោស្រីទេហ្នឹងណាពីព្រោះអអ្នកនរអគ្នាវាយវាចេញចម្លើយមកត្រូវហើយណាអ្នកនរអគ្នាវាយសាវាយនេះអ្នកនរអគ្នាវាយ12ខែវិញមើលអាសខាងក្រៅមិនដែរណាអត់មានបតាដែរខ្វាយគេខ្វាយគេខ្វាយរូបមុនអ៊ីបបញ្ចូលអាអ៊ីបមួយហ្នឹងមកបើបងចកមួយមកអ៊ីបអានេះស្មើតទេក្បៀសតទេបើអត់ទេចេញអញ្ចឹងទៅរួចមួយហើយអានេះមួយទៀតដដែលបញ្ចូលនឹងទៀតបញ្ចូលពីរចាំអូអានេះមិញហ្នឹងដូចគ្នាអ៊ីបអានេះស្មើតទេក្បៀសឲ្យវាចេញតទេបើអត់ទេចេញអាហ្នឹងដដែលយើងធ្វើអាហ្នឹងមួយហើយចាំអូដាក់តទី2បានហើយមិនដាក់ទី1ទេសុំទោសអ៊ីបអានេះស្មើតទេក្បៀសឲ្យចេញតទេបើអត់ទេចេញអញ្ចឹងទៅដល់នេះមួយទៀតដល់ដូចគ្នាអញ្ចឹងរហូតទៅអ៊ីបអឺយ៉ាចុះតែឯងមើលពងចោផងណានេះស្មើនឹងតទេក្បៀសចេញតទេអត់ចេះហើយសាហ្នឹង select វាបាច់តែ2ដងមកបានឯងអញ្ចឹងវាហ្នឹងបាត់ឲ្យក្រៅមកឃើញហ៎អាផ្សេងផ្សេងហ្នឹងបាច់មានឯងចូលធ្វើផ្សេងផ្សេងហ្នឹងកឡំនេះលុបចោលទៀតអូខេអស់លេងអញ្ចឹងមើលយើងវាយប្រហែលខែវាយអឺ2ឆ្នាំប្រហែលខែ20 24បាន24វាចេញមក24វារត់ឲ្យ24ព្រីណៃគេបានហើយយើងមើលយើងអាចវាយលុយខ្ចីខ្ចីប្រហែល1000ខ្ចី10000ខ្ចី10000ដុល្លារហើយការប្រាក់គេយើងដាក់ពិតប្រកបមកការប្រាក់គេប្រហែលពីច្រើន 1% ឥឡូវអញ្ចឹង 1% ប្រហែលដែរ24ខែមួយខែបងប្រហែលមួយខែបង500ចៃ10000 2ឆ្នាំ
តួនេះអូច្រើនតែតួនច្រើនតែមិនចេះធ្វើតើទៅធ្វើអខ្ញុំសូមធ្វើតែមួយណាខ្ញុំសូមធ្វើតែរំលោះរំលោះថេមួយទេហើយរំលោះថយមួយទៀតតែរំលោះថយនឹងមកចេះធ្វើតែមួយនឹងបានទេអើនេះអ្នកគេធ្វើមិនដើម្បីឆ្លាញ់តែចេះបានណាចានគេពុតប្រហោះនេះនៅហើយអត់ចេះអាហ្នឹងឯងដាក់ហ្នឹងមួយទៀតបាទដាក់ហ្នឹងមួយទៀតឲ្យអាហ្នឹងគឺចូលនៅ data data ហើយយកកន្លែង data validation យកមកមួយហ្នឹងដដែលហ្នឹងហើយកន្លែងដំបូងនេះយកវាអឺលីតែយើងអាចសរសេរបានហើយលីវាមកទាំងអស់គ្នាវាយមកអឺស្អីគេថ្ងៃច័ន្ទហើយក្បៀសមួយអង្គារក្បៀសមួយពុតក្បៀសមួយប្រហោះអូខេមកអញ្ចឹងកន្លែងហ្នឹងខ្ញុំដាក់ highlight ពណ៌បន្តិចពណ៌ក្រហម highlight អញ្ចឹងចាចឹងកន្លែងហ្នឹងអាចឆ្លាក់បានគេស្លាច់ចាំគេពុតប្រហោះពុតប្រហោះបានណាណាពេលខ្លះយើងឲ្យគេស្លាច់តែម្ដងហើយយើងដូរហ្វុនវាស្អាតទីផងពេលខ្លះយើងត្រូវការឲ្យគេស្លាច់បានណាកន្លែងយ៉ាងចឹងហើយដាក់វាទៅណាដាក់យ៉ាងទៅស្លាច់មកថ្ងៃប្រហោះសុំជ្រើសរើសថ្ងៃអញ្ចឹងទៅណាដោយសារវត្តមានអញ្ចឹងមករៀនអត់យើងធ្វើអញ្ចឹងតែម្ដងដាក់វាពេញទាំងអស់ចឹងទៅកឡោនចឹងទាំងអស់ទៅហើយចូល line ណា data data validation យក sitting ណាហើយយកគេមិញហ្នឹង list list ហើយ why មកអស់ហ្នឹងច្បាប់មានច្បាប់អត់ច្បាប់ហើយក្បៀសមួយអត់ច្បាប់ដល់បើយើងធ្វើវត្តមានអញ្ចឹង line ហ្នឹងអឺយើងដាក់ជាតារាងមកអូខេអញ្ចឹងយើងអាចស្លេចបានទាំងអស់ហោច្បាប់អត់ច្បាប់ថ្ងៃណាក៏ឈប់មានច្បាប់ថ្ងៃណាក៏ឈប់អត់ច្បាប់វិញយើងធ្វើអញ្ចឹងណាបាទនេះអូអញ្ចឹងបើពេលយើងដាក់ពីដាក់នេះយើងចុចពីទៅវាចេញហ្នឹងបាទវាចេញអញ្ចឹងហើយយើងអាចទៅកំណត់ដាក់ពណ៌ឲ្យទៀតថាបើឲ្យចេញច្បាប់ពណ៌អីបើមិនចេញច្បាប់ពណ៌អីអញ្ចឹងទៅតម្រៀនឲ្យមិញហ្នឹងទេមែនទេអញ្ចឹងអាចធ្វើការទៅណាប្រសាលបងធ្វើឲ្យខ្លួនឯងអាឡែងយើងមិញមិញកំណត់ឲ្យគេនៅកន្លែង home condition format យើងមិញមិញហ្នឹងច្បាប់អត់ច្បាប់អូខេអញ្ចឹងថ្ងៃហ្នឹងមានតែប៉ុណ្ណឹងទេហើយទៅអនុវត្តធ្វើឲ្យអស់គ្នាថ្ងៃសុខយើងជួបគ្នាតាក់ទងជាមួយនឹងការថែទាំកុំព្យូទ័រចេះ download កម្មវិធីប្រើអីបន្តិចហើយបន្តទៅចាំយើងបន្ថែមតាក់ទងមួយ technique control page យើងបន្ថែមទៀតព្រោះយើងដល់ page ថ្ងៃសុខយើងរៀងអំពី page វិញនៅច្រើនទៀតបើខ្ញុំដូចមួយរយៈនេះចឹងគេផ្ញើសារមករាប់ពាន់នេះឯងបើខ្ញុំអត់ចេះតិចនិចហ្នឹងងប់ឯងអង្គុយតបតឯងអលីអីតែអានឹងគេមានតែវិធីទេមកវិធីដូចថាឥឡូវពេលគេតែសមហ្នឹងយើងដាក់ដោអូតូមានសារអូតូម៉ាទិកឆ្លើយតបទាំង comment ទាំង inbox ទាំងអីទៅវិញហើយយើងអាចភ្ជាប់ជាមួយ link អីយើងបានទៀតអូមានច្រើនមានអ្នកចេះប្រើ page គឺប្រើបានច្រើនមកតែអ្នកអត់ចេះប្រើគឺគាត់តបអត់តនទេតបអត់តនធ្វើឲ្យគាត់បាត់បាត់នេះឲ្យដូចខ្ញុំឥឡូវអញ្ចឹងខ្ញុំឥឡូវគឺខ្ញុំអត់ទទួលភ្ញៀវអីអញ្ចឹងអត់បាត់អីទេខ្ញុំបាត់សិនខ្ញុំបាត់ថាឥឡូវហ្នឹងគឺខ្ញុំអត់ធ្វើការទេអញ្ចឹងវាអត់រាប់យើងទេបើយើងអត់បាត់បានន័យថាវារាប់យើងណាមិនក៏ពុកម៉ោងធ្វើការមិនក៏យើងមិនព្រមទៅតបផ្សាររបស់តេជជនអញ្ចឹងវាកាត់យើងណាណាវាកាត់យើងវាកាត់នៅ time response របស់យើងវាថាយើងឆ្លើយវាថាយើងអត់ល្អវាមិនជូនផេកយើងឲ្យគេឃើញទេ
ឃើញច្រើននៅខាងយើងហ្នឹងជាម្ចាស់ដែលឆ្លើយអញ្ចឹងគេផ្ញើសារមកពីយូរមកហ្នឹងមិនតន់តបអញ្ចឹងយើងត្រូវបិទថាឥឡូវនេះយើងអត់ធ្វើការទេចាំស្ទុះទៀតបើយើងតបវិញអញ្ចឹងពេលដែលយើងធ្វើរួចពីដៃចាំយើងទៅបាយកណ្ដឹងវិញយើងអាចតបសារបានហើយវាអត់កាត់យើងទេបងនេះយល់កន្លែងហ្នឹងត្រង់ហ្នឹងទេចាំអាចទៅធ្វើអាហ្នឹងវិញបានទេបងប្អូនមិនដាច់ចុះលះមែនអីចាអូខេសង្ឃឹមថានឹងធ្វើអាហ្នឹងឲ្យរួចអឺតាក់ទងជាមួយនឹងធនាអឺតាក់ទងធនាគារតាក់ទងជាមួយនឹងអឺកម្ចីការប្រាក់នេះតាក់ទងជាមួយនឹងរួចថេរួចថេរួចថយនៅមួយទៀតណាណែរួចថយមួយទៀតរួចថយចាំនេះក៏បានដែរព្រោះឥឡូវដល់បាទរួចថយគឺច្រើនមានរូបមន្តដោតម្លៃនេះទេនេះដោតម្លៃនេះមួយឯងដោតម្លៃរំលោះនេះបើសិនជាកន្លែងហ្នឹងរំលោះថេឲ្យវាយកអីធ្វើអីបើរំលោះថយឲ្យវាយកអីធ្វើអីហ្នឹងតែប្រមាថហ្នឹងឯងបាទហើយបើចូលតម្លៃហ្នឹងបន្តិចចាំខ្ញុំបន្ថែមឲ្យទៀតក្រោយទៀតឥឡូវធ្វើតែប៉ុណ្្នឹងឲ្យចេញសិនមកបានឯងតន់បាទជួយចាអូខេអញ្ចឹងជួបគ្នានៅជួយគេខ្លះសិនទៀតថ្ងៃហ្នឹងថាម៉េចថាម៉េចអឺចង់និយាយថាធ្វើតែអាលំហាត់នេះហ្នឹងឯងមកបាទធ្វើអាហ្នឹងទៅនិយាយរួមធ្វើអាហ្នឹងធ្វើទៅឲ្យតែតនេះធ្វើទៅកុំចាប់តែខ្ញុំប្រាប់ទៅធ្វើអានេះមិនធ្វើអានេះធ្វើអានោះមិនធ្វើអានោះចេះណាធ្វើអាហ្នឹងទៅបាទបាទយេអូខេបាយបាយអញ្ចឹងយេអូខេប៉ុណ្្នឹងចា